សួស្តីកូនកូនទាំងអស់គ្នាជាទីស្រឡាញ់ថ្ងៃនេះវិលមកជួបគ្រូសាជាថ្មីនៅក្នុងការអានចិញ្ចិញអ្នកទាំង33តួនៅក្នុងភាសាខ្មែរយើងចូលកូនកូនអានជាមួយលោកគ្រូទាំងអស់គ្នាកខកខងចឆចឆញដថដថណតថតថណបផបផមយរលវចហលអកខកខងចឆចឆញដថដថណតថតថណបផបផមយរលវចហលអកខកខងចឆចឆញដថ
no to tho tơ thơ nơ bò phò bơ phơ mơ dơ râu lơ vơ to ho lo